បាទព័ត៌មានកីឡាជាតិជាបន្តទៅទៀតនេះគឺក្រុមបាល់ទាត់យុវជនកម្ពុជាបានបង្កើតប្រវត្តិសាស្ត្រថ្មីដោយឈានចូលវគ្គពាក់កណ្ដាលដោយប្រតក្រោយពីយកឈ្នះក្រុមទី1មិនមែនមើលលេងទីប្រកួតក្រុមជម្រើសជាតិកម្ពុជាយុវជនអាយុក្រោម16ឆ្នាំកម្ពុជាបានបង្កើតប្រវត្តិសាស្ត្រថ្មីមួយទៀតនៅក្នុងការដណ្ដើមបានកៅអីវគ្គពាក់កណ្ដាលប្រកួតយុវជនប្រចាំតំបន់អាស៊ានឬពាន AFF 16 Championship ឆ្នាំ2016បានហើយបន្ទាប់ពីផ្ដួលក្រុមយុវជនទីមកកកើតដល់លទ្ធផល 3-0 កាលពីយប់មិញនៅលើទីលានពហុកីឡដ្ឋានជាតិក្នុងរាជធានីភ្នំពេញការប្រកួតនេះក្រុមយុវជនកម្ពុជាបានបង្ហាញទម្រង់នៃការគ្រប់គ្រងបាល់បានយ៉ាងល្អស្ទើរ90នាទីហើយថែមទាំងមានឱកាសរកគ្រាប់បាល់បានច្រើនលើកទៀតផងសម្រាប់ការប្រកួត5នាទីដំបូងក្រុមយុវជនកម្ពុជាបានបើកការនាំមុខមួយគ្រាប់លើក្រុមទីមកខាងកើតដែលធ្វើសម្រេចដោយកីឡាករយឺសាហ្វីតាមរយៈការទាត់បាល់ពីនៃ11ម៉ែត្របន្ទាប់ពីមានការសុតប៉ះដៃកីឡាករទីមកខាងកើតក្នុងប្រអប់គ្រោះថ្នាក់ផលលទ្ធផលនេះបានរសាររហូតចប់តង់ទី1ចូលតង់ទី2ក្រោមការដឹកនាំរបស់គ្រូវឹកជនជាតិជប៉ុនលោកអ៊ីនូកាហ្សូណារីបានជម្រុញឲ្យកូនក្រុមបន្តវាយសម្រុករហូតបាន2គ្រាប់បន្ថែមទៀតក្នុងរយៈពេលត្រឹមតែ4នាទីដែលធ្វើសម្រេចដោយកីឡាករម៉ៅពិសិដ្ឋនៅនាទីទី55និងនាទីទី59ចំណែកឯក្រុមយុវជនទីមកខាងកើតបានព្យាយាមវាយសម្រុកយ៉ាងខ្លាំងប៉ុន្តែមិនសូវមានឱកាសសុទ្ធមុខទីរបស់កម្ពុជាឡើយចុងក្រោយកម្ពុជាបានយកឈ្នះទីមកខាងកើតដល់លទ្ធផល 3-0 តែម្ដងក្រោយពីបញ្ចប់ការប្រកួតលោកអាម៉ានីយ៉ូសាម៉ាន់តូអ្នកចាត់ការក្រុមយុវជនទីមកខាងកើតក៏បានសម្ដែងនូវការអបអរសាទរចំពោះក្រុមម្ចាស់ផ្ទះកម្ពុជាដែលធ្វើបានយ៉ាងល្អនៅក្នុងការប្រកួតនេះហើយលោកក៏ជឿថាកម្ពុជានឹងបន្តការយកឈ្នះប្រកួតនៅក្នុងវគ្គពាក់កណ្ដាលប្រកួតដោយត្រូវជួបជាមួយនឹងក្រុមយុវជនវៀតណាមផងដែរមុនដំបូងគាត់សូមអបអរសាទរដល់ក្រុមម្ចាស់ផ្ទះកម្ពុជាដែលបានទទួលជ័យនៅថ្ងៃនេះក្រុមរបស់កម្ពុជាពិតជាលេងបានល្អមែនទែននៅថ្ងៃនេះជាចុងក្រោយយើងអាចស្វែងរកក្រុមមួយដែលអាចប្រទៅឡើងប្រកួតវគ្គ semi final សម្រាប់ក្រុមរបស់គាត់ថ្ងៃនេះធ្វើមិនបានល្អទេពីព្រោះដោយសារតែមានបញ្ហាកីឡាកររបួស3នាក់ជាកីឡាករដែលសំខាន់ជានេះជាមូលហេតុហើយវាមានបញ្ហាមួយទៀតគឺគាត់ថាក្រុមរបស់គាត់សំណាងមិនសូវបានល្អព្រោះបានទទួលនៅឱកាស2ដងទៅ3ដងហើយជាឱកាសដែលល្អប៉ុន្តែពួកយើងមិនអាចធ្វើបានសម្រេចហើយការសុខជោគក្របទី1នៅក្នុងតង់ទី1បានធ្វើឲ្យគុំក្រុមរបស់គាត់បាក់ទឹកចិត្តនិងការប្រមូលផ្ដុំអារម្មណ៍បានល្អនេះជាមូលហេតុដែលធ្វើឲ្យពួកគាត់មានការបញ្ហានៅក្នុងការប្រកួតថ្ងៃនេះជាទូទៅក្រុមរបស់កម្ពុជាគឺធ្វើបានល្អមានគុណភាពនៃការលេងបានល្អហើយយើងមានកីឡាករទី12គឺជាទស្សនិកជនដ៏ច្រើនអ្វីដែលសំខាន់នៅពេលនេះគឺឆន្ទៈរបស់ក្រុមគឺកំពុងតែខ្លាំងហើយនឹងមានចំណុចមួយដែលខ្ពស់ល្អជាពិសេសអ្វីដែលគាត់ចំណុចសំខាន់គឺត្រូវការទស្សនិកជនទេដើម្បីឲ្យគ្រប់គ្រងដល់ក្រុមរបស់ជំនួយជាតិកម្ពុជាឲ្យបានខ្លាំងជាងនេះទៅទៀតដែលនេះជាអាចជាមូលហេតុដែលធ្វើឲ្យយើងអាចជួយជាជំនះទៅលើប្រទេសវៀតណាមបានជាធក់ជាការប៉ុណ្ណាប្រទេសវៀតណាមជាក្រុមរបស់វៀតណាមពិតជាខ្លាំងយើងត្រូវមានបញ្ហាច្រើនប៉ុន្តែបើសិនបើគាត់គិតថាក្រុមយើងអាចមានសមត្ថភាពអាចយកជាជំនះលើក្រុមវៀតណាមបាន3-0 with them so give them the support ដោយឡែកលោកអ៊ីនូកាស៊ូណារីគ្រូវឹកក្រុមយុវជនកម្ពុជាបានសម្ដែងការកោតសរសើរកូនក្រុមរបស់ខ្លួនដែលព្យាយាមធ្វើបានល្អនៅក្នុងការប្រកួតដ៏សំខាន់នេះ
លើពីនេះលោកក៏បានត្រៀមខ្លួនជាស្រេចដើម្បីត្រៀមការប្រកួតវគ្គពាក់កណ្ដាលប្រៃប្រួតដោយត្រូវជួបជាមួយនឹងក្រុមយុវជនវៀតណាមនិងមានសង្ឃឹមដណ្ដើមយកជ័យជំនះក្នុងការប្រកួតបន្តផងដែរគាត់សប្បាយចិត្តមែនទេដែលអាចនាំក្រុមចូលលាក់ឆ្លងឆ្លងពូលបានសម្រាប់គាត់គាត់គិតថាការឈ្នះនេះគឺមិនមែនការឈ្នះតែក្រុមរបស់គាត់មួយសម្រាប់គាត់គាត់ថាការឈ្នះនេះគឺគាត់ក៏សូមអរគុណទៅដល់ថាកីឡាករទាំងអស់ជាដំបូងបន្ទាប់មកគឺតាក់ទងជាមួយនឹងក្លឹបដែលបញ្ជូនកីឡាករឲ្យមកចូលរួមក្នុងការលេងនេះហើយនឹងអ្នកពាក់ព័ន្ធផ្សេងៗទៀតដែលតែងតែ support យើងហើយអ្វីដែលគាត់ថ្លែងអំណរគុណផងហ្នឹងគឺគ្រូរបស់គាត់ដែលនៅខាងក្លឹបដែលគាត់បានបណ្ដុះបណ្ដាលគាត់ដែលមុននឹងចូលមកដល់ចាប់ដៃជាមួយនឹងកីឡាកររបស់ Academy របស់យើងគាត់សង្ឃឹមថាមានការពួតក្រោយៗទៀតសូមឲ្យមានការសហការដល់ល្អនឹងមានទៀតសម្រាប់លទ្ធផលគឺយើងអត់ដឹងអាចទីទុំមុនបានទេឬក៏ឲ្យចង់ឲ្យគាត់ឆ្លើយដែរឈ្នះអាចឈ្នះអាចចាញ់អីគឺនឹងអានឹងអាចឆ្លើយបានព្រោះលទ្ធផលតោះលេងហើយបានមិនដឹងគាត់បានមើលកម្រងលេងរបស់វៀតណាមហើយដូរមួយណាស់ហ្នឹងហើយមែនជាសំណាងឬក៏មិនសំណាងទេអានេះគឺកំឡុងឲ្យថាការប្រឹងប្រែងលេងរបស់កីឡាកររបស់គាត់មកគ្រប់ក្រុមគាត់សម្រាប់គាត់ក៏គិតថាប្រើកម្លាំងកីឡាករឲ្យលេងហើយគិតថាវាជាសំណាងហ្នឹងអានោះមិនមែនជារឿងល្អទេគូបញ្ជាក់ថាការបង្កើតប្រវត្តិសាស្ត្រឡើងនៅពាក់កណ្ដាលផ្ដាច់ព្រាត់ជាលើកដំបូងនេះគឺក្រុមយុវជនកម្ពុជាបានឆ្លងកាត់4ប្រកួតមកហើយដោយទទួលបានជ័យជំនះ3ប្រកួតនិងចាញ់1ប្រកួតរកបាន9ពិន្ទុស្ថិតនៅក្នុងលេខ2នៃក្នុង Pool B ខណៈលេខ1គឺក្រុមយុវជនថៃដែលឈ្នះ4ប្រកួតជាប់គ្នាចំពោះកម្មវិធីប្រកួតវគ្គពាក់កណ្ដាលប្រកួតនឹងធ្វើឡើងនៅថ្ងៃទី21ខែកក្កដាខាងមុខនេះដោយក្រុមម្ចាស់ផ្ទះកម្ពុជាជួបជាមួយនឹងក្រុមយុវជនវៀតណាមនិងក្រុមការពារដំណែងជើងឯកថៃជួបជាមួយនឹងក្រុមយុវជនអូស្ត្រាលី